ាគមន៍ប្រិយមិត្តមកកាន់សិភើមេរៀនស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសិភើប្រភពប្រាជ្ញាហើយនាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅក្នុងវគ្គជីវិតកូននៅក្នុងដៃរបស់អ្នកពិភពលោកដែលយើងកំពុងតែរស់នៅនេះក៏រឹតតែធ្វើឲ្យយើងពិបាកក្នុងការទទួលខុសត្រូវទៅទៀតទោះជាអ្នកមិនបានធ្វើជាអ្នកទុតិធានិយមតែអ្នកត្រូវតែទទួលស្គាល់ថាសប្តាហ៍ថ្ងៃនេះការចិញ្ចឹមបីបាច់កូននៅក្នុងសង្គមដែលគេនិយមខាងការរួមភេទនិងសង្គមដែលពោពេញទៅដោយឧក្រិដ្ឋកម្មនឹងការប្រើហិង្សាដែលការនោះលំបាកខ្លាំងណាស់តើអ្នកឆ្លើយតបយ៉ាងដូចម្តេចទៅនឹងបញ្ហានេះតើយើងគ្រាន់តែភ្ញាក់ស្មារតីធ្វើកន្តើយហើយនិយាយថាពេលនេះមិនពិបាកជាងពេលដែលខ្ញុំធំឡើងទេហើយបើខ្ញុំអាចធំឡើងដល់យ៉ាងនេះបានដូច្នេះពួកគេក៏អាចធ្វើបានដែរឬក៏អ្នកនឹងនិយាយថាការធ្វើជាឪពុកម្ដាយរបស់គេលំបាកណាស់ប៉ុន្តែខ្ញុំបានបដិញ្ញាថានឹងទូលសូមជំនួយមកពីព្រះជាម្ចាស់ដើម្បីធ្វើជាឪពុកឬម្ដាយដោយដែលព្រះសពហារតីតាមរយៈការសម្ដែងជាច្រើនថាព្រះដែលបង្កើតកូនកូនរបស់យើងទ្រង់សពព្រះហារតីតែនឹងជំរើសទី2គឺជាការសម្រេចចិត្តដែលយើងគួរនឹងធ្វើតាមពិតទៅព្រះជាម្ចាស់មានបន្ទូលទៅកាន់ឪពុកម្ដាយនៅសតវត្សទី21នេះថាចូលបង្ហាត់កូនក្មេងឲ្យប្រព្រឹត្តតាមផ្លូវដែលគួរប្រព្រឹត្តនោះវានឹងមានលះបង់ពីផ្លូវនោះដរាបដល់ចាស់សុភាសិតជំពូក22ខ6តើវាស្លាប់ឬរស់យុវជន2នាក់គិតថានឹងប្រើល្បិចមួយដាក់ទស្សនវិទូចំណាស់ម្នាក់ដែលចូលចិត្តដើរលេងនៅឯអាកូរ៉ាឬភាសាបុរាណនៃប្រទេសក្រិកយុវជនម្នាក់សម្រេចចិត្តថាកាន់សត្វស្លាប់តូចមួយនៅក្នុងដៃរួចលាក់នៅក្រៅខ្នងមិនឲ្យបរិសចំណាស់នោះមើលឃើញឡើយបន្ទាប់មកគេនឹងសួរថាលោកទស្សនវិទូនៃក្រុងអាថែនខ្ញុំមានសត្វស្លាប់មួយនៅក្នុងដៃរបស់ខ្ញុំសូមប្រាប់ខ្ញុំមកថាតើសត្វនោះស្លាប់ឬរស់ប្រសិនបើបរិសនោះឆ្លើយថាស្លាប់យុវជននោះនឹងលាដៃលែងសត្វស្លាប់នោះឲ្យហើរចេញទៅជាការបញ្ជាក់ថាបរិសនោះទីខុសប៉ុន្តែប្រសិនបើគាត់និយាយថានៅរស់នោះគេនឹងច្របាច់សត្វនោះឲ្យខ្លាំងរហូតដល់ស្លាប់រួចគេនឹងលើកដៃឡើងដោយសម្រេចចិត្តយ៉ាងនេះហើយគេក៏ទៅសួរទស្សនវិទូក្រុងអាថែនោះខ្ញុំមានសត្វស្លាប់នៅក្នុងដៃរបស់ខ្ញុំសូមប្រាប់ខ្ញុំមើលតើសត្វនោះស្លាប់ឬនៅរស់ហ្វូងមនុស្សក៏បានមកជុំគ្នាមើលការលបងលថាតើគាត់ពិតជាមានប្រាជ្ញាឬក៏ល្ងង់ទេបរិសចំណាស់នោះស្ដាប់សំណួររបស់យុវជនទាំងពីរនេះគាត់គិតបន្តិចរួចក៏និយាយថាខ្ញុំមិនដឹងថាសត្វនោះស្លាប់ឬនៅរស់ទេប៉ុន្តែខ្ញុំដឹងរឿងមួយថាជីវិតរបស់វាស្ថិតនៅក្នុងដៃរបស់អ្នកការទទួលខុសត្រូវដ៏អស្ចារ្យម្ល៉េះ
ដែលថាជីវិតរបស់កូនកូនស្ថិតក្នុងដៃរបស់អ្នកបាទមេរៀនថ្ងៃនេះស្ដីពីរបៀបបង្ហាត់បង្រៀនកូននៅក្នុងវគ្គជីវិតកូននៅក្នុងដៃរបស់អ្នកសូមស្លេះត្រឹមប៉ុណ្ណេះសិនចា៎មេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបបុមជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិសូមរំលឹកថាចូលអប់រំកូននោះលោកអ្នកនឹងរីករាយដោយបានធ្វើការនោះយើងនឹងជួបគ្នានៅពេលក្រោយសម្រាប់វគ្គបន្តទៀតសូមព្រះប្រទានពរ